ការជទុប្រាំងប្រចាំនៅប្រទេសកម្ពុជាលូសាវេលបានបង្ហាញចំណាប់អារម្មណ៍ទៅលើកម្ពុជាដាក់ឲ្យដំណើរការឡើងវិញនៅអាកាស៊ីនដ្ឋានខេត្តបាត់ដំបងឲ្យคล้ายទៅជាអាកាស៊ីនដ្ឋានប្រភេទ 4C ដែលមានកម្រិតស្មារតីនៅក្នុងខេត្តសៀមរាបលោកបានបង្ហាញពីការចាប់អារម្មណ៍នៅក្នុងចំណុចកាងារជាមួយនឹងលោកសុកលូកាលពីថ្ងៃទី22ខែមិថុនាកន្លងមក ថាគម្ពងដែលដាក់ឲ្យដំណើរការឡើងវិញអាកាស៊ីយ៉ាឋានខេត្តបាត់ដំបងនេះគឺជាផ្លូវមួយឈានទៅរកកាត់ដឹកជញ្ជូនកាន់តែមានភាពងាយស្រួលនិងបង្កឲ្យមានការលើកស្ទួយនៅក្នុងវិស័យដឹកជញ្ជូននៅក្នុងខេត្តបាត់ដំបងកាន់តែមានការរីកចម្រើនលោកសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានមានប្រសាសន៍ថា រដ្ឋបិបាបានឯកភាពជាកូកាដល់អាកាសចរស៊ីវិលឲ្យធ្វើការកែលម្អកាស៊ីណដ្ឋានខេត្តបាត់ដំបងឲ្យคล้ายទៅជាអាកាស៊ីណដ្ឋានប្រភេទ 4C ដែលមានកម្រិតស្មើទៅនឹងខេត្តសិមរិមហើយបច្ចុប្បន្នក្រមការងារកំពុងតែរៀបចំលើគម្រោងមួយនេះលោកហ្សាប៊ូលេបានបន្តទៀតថាប្រទេសបារាំងនិងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្នាក្នុងនៃធ្វើការអភិវឌ្ឍឲ្យកាន់តែមានការរីកចម្រើន នឹងបន្តផ្សព្វផ្សាយដល់ភ្ញៀវទស្សនានឹងអ្នកវិនិយោគឲ្យមកខេត្តបាត់ដំបងកាន់តែច្រើនឡើងកាន់តែច្រើនឡើងបាទតាមរដ្ឋបាលខេត្តបាត់ដំបងអកាសិនថានេះមានចម្ងាយ3គីឡូម៉ែត្រពីក្រុងបាត់ដំបងនិងមានផ្ទៃសរុបប្រមាណជា1258068ហិកតាផ្លូវរត់មានប្រវែង1900ម៉ែត្រដែលមានតម្កល់34ម៉ែត្រ អកាស៊ីនឋានីត្រូវបានចាប់ផ្ដើមដំណើរការដំបូងនៅក្នុងឆ្នាំ1968សម្រាប់បម្រើជើងហោះហើរក្នុងស្រុកខ្នាតតូចហើយបានបិទដំណើរការនៅក្នុងឆ្នាំ1975ក្រោយមកត្រូវបានបើកជាថ្មីនិងត្រូវបានបម្រើសម្រាប់យន្តហោះស៊ីវិលរហូតដល់ចុងទសវត្សឆ្នាំ1990